ចុំយៈហើយបងប្អូនហើយពស់នេះធំហើយវែងទៀតបងប្អូនមិនដឹងជាពស់ស្អីទេវែងនៅថ្នាក់នេះបងប្អូនអានេះប្រហែលជាអាចពស់វែងអានាមហ្នឹងទៅព្រោះឮចាស់ចាស់គាត់និយាយថាពស់វែងអានាមវែងអញ្ចឹងណាបងប្អូនបងប្អូនណាដឹងជួយប្រាប់ផងធំណាស់បងប្អូនហើយកពើនេះមិនដឹងជាប្រហែលឆ្នាំទេអាយុរបស់វានេះដល់កនេះបើសិនដាក់គោមួយវាខំស៊ីវាខំខ្ទេចនេះមិនទៅនេះកពើនេះធំមកហើយមើលតែកតុយវានឹងក៏ក៏គួរឲ្យខ្លាចដែរបលាបលាវិញវិញដល់កហ្មងកពើនេះស្រុកគេគេអភិរក្សដល់កហ្មងអាសត្វចឹងចឹងអភិរក្សច្រើនហ្មងមានបងប្អូនណាខ្លះមិនតន់ស្គាល់សត្វសេះសមុទ្របងប្អូននេះគឺជាសត្វសេះសមុទ្រអានេះយើងឃើញវានៅពេលដែលវាបង្កើតកូនណាបងប្អូនកើតកូនម្ដងម្ដងបានរាប់រយរាប់ពាន់ណាបងប្អូនកូនវាមើលទៅល្អមួយយ៉ាងដែរតើបងប្អូនជើងរបស់គាត់ដាច់ឯងមានជើងអាជើងជ័ររបស់គេនេះដូចតំណងដែរតើបងប្អូនគេទៅពេលគេសោកមកអីមកដូចជើងមែនតែនអញ្ចឹងបងប្អូនដូចបេះបិទមកហ្នឹងអត់មានខុសអីបន្តិចណាគិតគិតទៅបងប្អូនការថតនៅសម័យពីដើមមកអត់មានការកាត់តការកាត់អីប៉ុន្តែការថតរបស់គេនេះសម្បូរទៅដោយតិចតិចនិងបច្ចេកទេសថតបណ្ដោយបងប្អូនមើលទៅតើបងប្អូនឥឡូវយើងមកមើលសត្វកពើវិញម្ដងបងប្អូនសត្វកពើនេះធំធំបងប្អូននេះគេជិះទូកតាមបឹងហើយកពើដេញតាមទូកហ្នឹងបងប្អូនបើសិនជាបងប្អូនជិះគិតមិនដែរអានេះកពើគេចិញ្ចឹមក្នុងអាងកញ្ចក់របស់គេហ្នឹងបងប្អូនហើយដូចនេះកពើនៅតាមបឹងហើយតាចេះហ៊ានចុះទឹកដែរណាអាកពើនេះអាសត្វកពើវាឡើងមកលើទូកណានេះចេះតែមាសណាអើយសពគ្រប់ហ្មងស្រុកគេអានេះគេយកចំណីបឆោតបឆោតសត្វកពើមានអីកពើតែមកឡើងប្រប៉ុណ្ណាហើយធំមែនតើកពើនេះអូមកគួរឲ្យខ្លាចមើលដូចវីដេអូនេះអីមើលហើយព្រឺសបល់ហ្មងអានេះកពើស៊ីចំណីមើលកតុយដល់កអានេះគាត់បោះទៅហក់ឡើងមកគ្រប់ហ្មងអានេះឧទាហរណ៍បងប្អូនបើសិនជាយើងដើរដើរដើរតាមព្រៃស្រាប់តែឃើញបើកវែកទាំងគូទាំងគូជាអីមិនដឹងជារត់ផាកញ្ញាំប្រពន្ធណាទេបងប្អូនហើយមើលបើកវែកដល់កមកអើផុតពីដីឡើងកពស់កពស់ណានៃហ្មងបងប្អូនមានបងប្អូនណាស្គាល់ទេសត្វនឹងសត្វអីគេបងប្អូនមើលចុះមើលឡើងមើលចុះមើលឡើងនៅតែមិនយល់ឆ្ងល់វាមិនដឹងជាសត្វស្អីមើលមើលឡើងប្រហែលដងមើលឡើង2 3ដងមើលនៅតែមិនយល់មិនដឹងជាសត្វស្អីនេះដូចមាត់សត្វអីមិនដឹងអីមិនដឹងនេះប្រហែលជាគេបញ្ឆោតខ្លាឲ្យចូលមុជទឹកហ្នឹងបងប្អូនគេបោះចំណីទៅឲ្យវាលោតទៅចាប់ស៊ីតែពេលវាលោតចាប់ស៊ីទៅវាចូលក្នុងទឹកបងប្អូនមួយយ៉ាងដែរតើណាបងប្អូន